អញ្ចឹងបើសិនជាយើងនិយាយអំពីហាឡែនហើយនឹងអឹមបាប៉េមួយណាល្អជាងប្រិមិត្តយើងអាចមើលតាមប្រព័ន្ធលេងរបស់ពួកគាត់បើសិនជាយើងនិយាយអំពីការជួយក្នុងក្រុមខ្ញុំអាចនិយាយបានថាអឹមបាប៉េគឺមានប្រសិទ្ធភាពល្អជាងបានទាំងប្រយុទ្ធបានទាំងអាស៊ីបើប្រៀបធៀបជាមួយនឹងអឺលីងហាឡែនគាត់គឺជាអ្នកផ្ដាច់ទីអញ្ចឹងយើងយកមកប្រៀបធៀបគ្នាក៏វាពិបាកដែរប្រិមិត្តត្រូវដឹងថាការប្រកួតខ្សែប្រយុទ្ធល្អមិនក្តោយគឺត្រូវរំពឹងលើបំរើដូចគ្នាអញ្ចឹងសម្រាប់កីឡាករទាំងពីររូបយើងអាចនិយាយបានថាបើយើងនិយាយពីល្បឿនអឹមបាប៉េក៏ល្អបាទហើយនិយាយពីការញាក់អឹមបាប៉េមានចង្កេះញាក់បាទហើយបើសិនជាយើងនិយាយអំពីការផ្ដាច់ទីមែនអឹមបាប៉េអាចនឹងផ្ដាច់ទីរៀងភ្លាត់បន្តិចខុសពីអឺលីងហាឡែនប៉ុន្តែបើសិនជាយើងនិយាយអំពីការជួយក្រុមល្បឿនជាមួយនឹងការញាក់បាទហើយនឹង style ក្នុងការលេងគឺអឹមបាប៉េគេល្អជាងហើយអញ្ចឹងអ្វីក៏ដោយគឺអាស្រ័យទៅលើមិត្តរួមក្រុមរបស់គាត់បាទអញ្ចឹងបើសិនជាខ្ញុំនិយាយថាអ្នកណាល្អជាងគឺយើងពិបាកនិយាយហ่ะបាទគឺយើងពិបាកនិយាយណាប្រិមិត្តចង់ឲ្យចូលចិត្តឲ្យខ្ញុំប្រៀបធៀបគ្រាន់តែយើងអាចប្រៀបធៀបថារបៀបរបបនៅក្នុងការលេងរបស់គាត់បើសិនជាយើងនិយាយពីដល់ល្អល្អដូចគ្នាបាទបើមិនល្អមិនមែនគេឲ្យតម្លៃខ្លួនគាត់ខ្ពស់ខ្ពស់ទេបាទអញ្ចឹងគាត់ល្អដូចគ្នាគ្រាន់ថាបើសិនជាយើងនិយាយពីអឹមបាប៉េគឺគាត់មានស្នៀតនិងល្បិចជាមួយនឹងការលេងច្រើនជាងអឺលីងហាឡែនប៉ុន្តែបើសិនជាយើងប្រៀបធៀបការបញ្ចប់ទីសម្រាប់គឺលេងអឹមបាប៉េស្រីស្ទើរជាងហាឡែនហាឡែនបញ្ចប់ទីច្បាស់ជាងបាទ striker ចំតែម្ដងសម្រាប់អឺលីងហាឡែនបាទឥឡូវនេះសម្រាប់អឺលីងហាឡែនគឺជាផ្លូវការហើយ 100% បាទនឹងមកកាន់ Manchester City សម្រាប់ Fernandinho នឹងចាក់ចេញពី Manchester City រឿងរបស់ Manchester City តាក់ទងជាមួយនឹងប៉ុកបាអត់អើពើជាមួយនឹង Manchester City នោះទេប៉ុកបាបច្ចុប្បន្នកំពុងតែចរចាពិភាក្សាជាមួយនឹងក្លឹប2ទី1គឺ Juventus ទី2គឺទៅ Paris ប៉ុន្តែមកដល់ពេលនេះក្លឹបដែលកំពុងតែបាទមានអត្រាខ្ពស់នោះអាចនឹង Juventus ច្រើនជាងបាទអាចនឹង Juventus ច្រើនជាងប៉ុន្តែពូប៉ុកបាត្រូវកាត់បន្ថយតម្លៃពលកម្មបច្ចុប្បន្នរបស់ខ្លួនប្រសិនបើចូលរួមជាមួយនឹងស៊ូបន្ទូគណៈពេលដែលចូលរួមជាមួយនឹងប៉ារីសកាត់បន្ថយដែរតែតិចតួចបាទអញ្ចឹងរឿងរ៉ាវរបស់ពូពកបាពេលនេះនៅមិនទាន់ដឹងថាទៅណាពិតប្រាកដនោះទេបាទអូស៊ីលប្រិមត្តហើយបាទខ្ញុំជម្រាបជូនប្រិមត្តអញ្ចឹងយើងបាទយើងជឿយើងមើលទៅកីឡាករដែលកំពុងតែលេងបានល្អក៏ដូចជាដែលកំពុងតែលេងនៅលើទីលានដែលពួកបង្ហាញសមត្ថភាពដែលកំពុងតែត្រូវការគេថាការទិញដូរនេះអូស៊ីលអត់មានអីទិញដូរទៀតទេអត់មានក្លឹបណាត្រូវការអូស៊ីលនោះទេអូស៊ីលបច្ចុប្បន្ននៅហ្វឺនណបាច់របស់ប្រទេសទួកទីបាទហើយអូស៊ីលក៏បានបាទលាលែងពីជម្រើសជាតិអាល្លឺម៉ង់រួចរាល់ដែរអញ្ចឹងព័ត៌មានរបស់អូស៊ីលអត់មានអីជូនប្រិមិត្តទេក្រៅពីអូស៊ីលលេងនៅទួកទីក្លឹបហ្វឺនណបាច់តែប៉ុណ្្នឹងឯងបាទអត់មានអីជូនបន្ថែមទៅកាន់ប្រិមិត្តទេបាទអញ្ចឹងអូស៊ីលមានតែប៉ុណ្្នឹងឯងបាទបាទតានិយាយពីសូរ៉េផងថាគាត់អាចមក PSG អត់តាក់ទងនឹងលូវីសូរ៉េបាទដូចជាអត់មានព័ត៌មានដែលគាត់ត្រូវទៅ PSG នោះទេសម្រាប់សូរ៉េសនេះអាចនឹងទៅកាន់លីករបស់ប្រទេសអាមេរិកបាទសម្រាប់លូវីសសូរ៉េសហើយឃើញថាគាត់បានសម្រក់ទឹកភ្នែកជាមួយនឹងការលាជាមួយនឹងអាតេម៉ាឌ្រីតឃើញថាសម្រាប់ការត្រឡប់ទៅវិញទៅបាសេឡូណាហ្នឹងក៏អាចមានអត្រានៅក្នុងការត្រឡប់ទៅបាសេឡូណាវិញប៉ុន្តែវាបញ្ហាធំមួយបាសេឡូណាពេលនេះគឺកំពុងតែរក្សានៅបញ្ហាហិរញ្ញវត្ថុរបស់ខ្លួនបាសេឡូណាបច្ចុប្បន្នកំពុងតែមានបញ្ហាអញ្ចឹងរាល់ការចុះកុងត្រារាល់ការបន្តកុងត្រារាល់ការទិញកីឡាកររបស់បាសេឡូណានៅពេលនេះគឺត្រូវការរឹតបន្តឹងមែនតើបាទអញ្ចឹងរឿងរ៉ាវរបស់លូវីសសូរ៉េសនេះក្នុងការទៅកាន់ប៉ារីសប្រហែលជាតឹងបន្តិចបាទតឹងបន្តិចបាទអញ្ចឹងអត់ទាន់ដឹងថាយ៉ាងណាទេព្រោះនៅពេលនេះប៉ារីសគឺអត់ទាន់គិតនៅឡើយទេបាទគឺអត់ទាន់គិតនៅឡើយទេថាគាត់នឹងត្រូវជ្រើសយកអ្នកណាបាទដើម្បីយកមកចំនួនតម្លៃអឹមបាប៉េក៏ព្រោះតែពេលនេះអឹមបាប៉េនៅមិនទាន់ចាក់ចេញឬក៏មិនទាន់ចុះកុងត្រាជាមួយនឹងរៀលម៉ាឌ្រីតនៅឡើយទេបាទអញ្ចឹងប្រិមិត្តសួរបន្ថែមថាហេតុអ្វីបានប៉ារីសមិនយកហាឡែនបាទដូចខ្ញុំជម្រាបជូនប្រិមិត្តអញ្ចឹងអ្វីគ្រប់បែបយ៉ាងមិនមែនក្លឹបគឺជាអ្នកសម្រេចទេគឺកីឡាករខ្លួនឯងបាទកីឡាករខ្លួនឯងគឺជាអ្នកសម្រេចបាទអញ្ចឹងសម្រាប់ប៉ារីសចង់បានអឺលីងហាឡែនប៉ុន្តែអឺលីងហាឡែនយើងដឹងស្រាប់ហើយសម្រាប់ទំនាក់ទំនងរបស់អឺលីងហាឡែនជាមួយនឹង Manchester City គឺឪពុករបស់អឺលីងហាឡែននេះធ្លាប់លេងឲ្យ Manchester City បាទអញ្ចឹងវានៅជាប់ជាពាក់វគ្គវិនជាមួយនឹងរឿងនេះឯងបាទមិនមែនប៉ារីសមិនចង់បានហាឡែនទេប៉ុន្តែហាឡែនគឺជាអ្នកជ្រើសរើសយក Manchester City បាទអញ្ចឹងតាមការដាក់សំណើតាមការអីទៅហើយម្យ៉ាងទៀត
សម្រាប់ប៉ារីសក៏គាត់មិនទាន់បានដឹងដែរថាតើអឹមបាប៉េនឹងបន្តមួយគាត់ឬក៏ចាក់ចេញនេះចំណុចនេះហើយដែលប៉ារីសមិនអាចយកអឺលីងហាឡែនបានទេអត់អាចសម្រេចចិត្តបានភ្លាមនោះទេបាទបាទអញ្ចឹងសម្រាប់លូវីសូរ៉េសបាទអត្រាខ្ពស់មែនតើអាចនឹងទៅសហរដ្ឋអាមេរិកហើយប្រិមិត្តបាទអាចនឹងទៅសហរដ្ឋអាមេរិកហើយតាក់ទងជាមួយនឹងចូអូវេលិចបាទដូចជាមិនមានព័ត៌មាននៅក្នុងការចាក់ចេញទេបាទឃើញថាសម្រាប់កីឡាករប៉ូទុកាល់រូបនេះខ្ញុំក៏លើកតែមើលគាត់ទៅយើងនិយាយទៅគឺកាយសម្បទាគាត់គាត់នៅគេថាមាតរបស់គាត់ស្ដៅណាប្រិមិត្តបាទចូអូវេលិចមាតរបស់គាត់ស្ដៅប្រព័ន្ធនៅក្នុងការលេងអីរបស់គាត់គឺមានភាពល្អហើយប៉ុន្តែគាត់ស្ដៅពេកអញ្ចឹងនៅពេលដែលប៉ះទង្គិចជាមួយនឹងកីឡាករខ្សែការពារគេមួមមួមគឺគាត់ពិបាកមែនទែនសម្រាប់ចូអូវេលិចពីមុនមកឃើញចូអូវេលិចនេះគឺធ្វើបានល្អច្រើនប៉ុន្តែដល់មកលេងនៅប្រទេសអេស្ប៉ាញយើងឃើញថាពេលដែលចូលមួយ AT គឺជួបជាមួយនឹងខ្សែការពារនៅក្នុងប្រទេសអេស្ប៉ាញគេធំធំណាស់អញ្ចឹងព័ត៌មានរបស់ចូអូវេលិចក្នុងការចាក់ចែងគឺមិនទេចូអូវេលិចនឹងបន្តនៅជាមួយនឹង AT ម៉ាឌ្រីតបន្តទៀតបាទគណៈពេលដែលការប្រកួតរបស់គាត់ដូចខ្ញុំរៀបរាប់អញ្ចឹងថាគាត់ល្អហើយបាទប៉ុន្តែបញ្ហាធំរបស់គាត់គឺកាយសម្បទាគាត់ស្ដើងពេកបាទសម្រាប់ចូអូវេលិចបាទតកតជាមួយនឹង Chelsea មកដល់ពេលនេះប្រិមត្តសួរថាតើកំពុងចង់បានកីឡាករថ្មីដែរឬទេបាទកំពុងតែចង់បានដែរប៉ុន្តែមកដល់ពេលនេះគឺនៅមានរឿងជាច្រើនតកតជាមួយនឹង Chelsea តកតនឹងរឿងអីទៅគឺតកតជាមួយនឹងបំណុល1600លានផោនដែល Chelsea ត្រូវបានជំពាក់ទៅលើសម្ព័ន្ធធនាគារមួយបាទសម្ព័ន្ធក្រុមហ៊ុនមួយបាទសម្ព័ន្ធក្រុមហ៊ុនមួយបាទហើយបើសិនជាយើងនិយាយទៅ1600លាននេះគឺក្រោមការដឹកនាំរបស់លោក Abramovich ប៉ុន្តែការដឹកនាំនេះលោក Abramovich គឺបានបាទខ្ចីលុយពីសម្ព័ន្ធក្រុមហ៊ុនដើម្បីផ្ដល់ឲ្យទៅកាន់ Chelsea ដើម្បីវិនិយោគជាមួយនឹងកីឡាករក៏ដូចជាការអភិវឌ្ឍជាមួយនឹងក្លឹបបាទអញ្ចឹងកំចី1600លាននេះអញ្ចឹង1600លាននេះលោក Abramovich គាត់ថាគាត់អត់យកទេប៉ុន្តែសម្ព័ន្ធក្រុមហ៊ុនបាទសម្ព័ន្ធក្រុមហ៊ុនផ្សេងផ្សេងដែលផ្ដល់កំចី1600លាននេះគឺគេមិនសុខចិត្តទេគេត្រូវការលុយនោះត្រឡប់មកវិញបាទគេត្រូវការលុយនោះត្រឡប់មកវិញអញ្ចឹង Chelsea នៅមិនទាន់មានភាពល្អប្រសើរនៅឡើយទេត្រូវដោះស្រាយ1600លាននេះឲ្យចេញសិនគណៈពេលដែលលុយបន្ទាប់ពីការទិញក្លឹប4200លាននេះបាទត្រូវបានសម្រេចរួចរាល់ហើយនោះយើងឃើញថាសម្រាប់លុយដែលនៅសេសសល់សម្រាប់ Chelsea ដើម្បីក្នុងការអភិវឌ្ឍប្រមាណជា1700លាននៅក្នុងការអភិវឌ្ឍមិនមែនមានតែបាទក្លឹបធំឬក៏ក្លឹបបាទឈុតធំរបស់ Chelsea ទេមានឈុតធំឈុត Academy មានឈុតអុយមានឈុតនារីរបស់ Chelsea ទៀតអញ្ចឹងគឺត្រូវចំណាយច្រើនមែនតើអញ្ចឹង1700លាននេះមិនមែនមានតែចំណាយរបស់ឈុតធំរបស់ Chelsea នោះទេបាទអញ្ចឹង Chelsea ត្រូវការដោះស្រាយជាមួយនឹងបញ្ហាបំណុលដែលត្រូវជពាក់វគ្គវិន1600លានទៀតបាទចាំមើលទៅជាយ៉ាងណាប៉ុន្តែសម្រាប់លោក Abramovich គឺគាត់បានបដិសេធហើយថាគាត់មិនទាពី Chelsea នោះទេប៉ុន្តែសម្ព័ន្ធក្រុមហ៊ុនដែលមិនស្ថិតនៅក្រោមការដឹកនាំរបស់លោក Abramovich គឺគេត្រូវទៀមទាយកលុយនោះត្រឡប់មកវិញលុយច្រើនដែរ1600លានអញ្ចឹងសម្រាប់ Chelsea មកដល់ពេលនេះបាទត្រូវមានការងារជាច្រើនឥឡូវនេះរបូតខ្សែការពារមួយរូបហើយ Rodriger នៅសល់ Christensen បាទហើយនៅសល់បាទAppelisata Christensen ហ្នឹងដូចជា 90% ហើយទៅកាន់ Barcelona បាទ Christensen ហើយឥឡូវនេះនៅសល់ Appelisata ហើយជាមួយនឹង Marco Alonso Appelisata និង Marco Alonso នៅមានបន្តកុងត្រានៅឡើយទេមិនទាន់តកុងត្រាឡើយទេអញ្ចឹងប្រសិនបើបាត់ពីរអ្នកនេះទៀតChelsea គឺកាន់តែលំបាកហើយបាទបច្ចុប្បន្ននេះ Chelsea កំពុងតែចរចាដើម្បីបន្តកុងត្រាជាមួយនឹង Marcus ក៏ដូចជាបន្តកុងត្រាជាមួយនឹង Appelisata បាទអញ្ចឹងយើងអត់ទាន់ដឹងថាយ៉ាងណាទេបាទរងចាំបាទមើលបន្តទៀតសម្រាប់ពេលនេះ Chelsea បើទោះជាដូរម្ចាស់ក្លឹបមែនតែមិនទាន់មានភាពល្អប្រសើរនៅឡើយទេមែន Chelsea ចង់បានកីឡាករដែរប៉ុន្តែពេលនេះគឺអត់ទាន់អាចធ្វើឲ្យបានទេរងចាំឲ្យក្លឹបមានស្ថិរភាពសិនប្រិមិត្តបាទក្លឹបមានស្ថិរភាព